ខ្ញុំព្រះករុណាខ្ញុំបាទក្រិតជាសូមថ្វាយបង្គំព្រះធរានុធរៈនិងបងប្អូនជនរួមជាតិនៅលើសកលលោកជាទីគោរពនិងជាទីមេត្រីរាប់អាននៅតែ11ថ្ងៃទៀតទេដែលដល់ថ្ងៃខួបទី22នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991មតិខ្លះជាពិសេសមតិរបស់ពួកការពារបនអាយ៉ងហ៊ុនសែនតែងតែលើកឡើងថាកិច្ចព្រមព្រៀងនេះស្លាប់បាត់ទៅហើយតាមពិតគ្មានមេត្រាណាដែលចែងថាកិច្ចព្រមព្រៀងប៉ារីសរលត់សុពលភាពក្រោយពីការបោះឆ្នោតនៅឆ្នាំ1993រៀបចំដោយអង្គការសហប្រជាជាតិគឺក្រោយដែលសភាធម្មនុញ្ញខ្មែរក្លាយទៅជាសភាជាតិមែនតែនោះព្រោះបើយើងក្រឡេកត្រឡប់ទៅក្រោយវិញហើយសិក្សាអំពីអត្ថន័យនៃវគ្គនីមួយៗរបស់កិច្ចព្រមព្រៀងនេះយើងនឹងឃើញថាការខំប្រឹងប្រែងជាង10ឆ្នាំរបស់បញ្ញវន្តខ្មែរអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យនៅក្រៅប្រទេសនិងរបស់អ្នកការទូតនៅអង្គការសហប្រជាជាតិពលគឺពីខែកក្កដាឆ្នាំ1981រហូតដល់ថ្ងៃទី23តុលាឆ្នាំ1991ទីបំផុតក៏ទទួលបានជោគជ័យដោយមានការចូលរួមពីប្រទេស18ក្រោមការប្រួយផ្ដើមពីប្រទេសបារាំងនិងចូលរួមដឹកនាំដោយឥណ្ឌូនេស៊ីដើម្បីបាននៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991ដែលមានកិច្ចព្រមព្រៀងតូចៗចំនួន2ក្នុងនោះគឺទី1កិច្ចព្រមព្រៀងជាដំណោះស្រាយនយោបាយសម្រាប់ជម្លោះកម្ពុជាដែលចែកជា9ផ្នែកមាន32មាត្រានិងទី2កិច្ចព្រមព្រៀងស្ដីពីអធិបតេយ្យខ្មែរឯករាជ្យភាពខ្មែរបូរណភាពទឹកដីការមិនរំលោភបំពានអភិជាតិត្រភាពនិងឯកភាពជាតិនៃកម្ពុជាដែលមាន8មាត្រារួមនឹងសេចក្តីប្រកាសជាការផ្ដល់ជំនួយសម្រាប់ស្ដារនិងកសាងប្រទេសឡើងវិញដល់កម្ពុជាផ្នែកទី1ស្ដីអំពីកិច្ចព្រមព្រៀងក្នុងអំឡុងពេលអន្តរកាលផ្នែកទី2ស្ដីអំពីការបោះឆ្នោតផ្នែកទី3ស្ដីអំពីសិទ្ធិមនុស្សផ្នែកទី4ស្ដីពីការធានារបស់អន្តរជាតិផ្នែកទី5ស្ដីពីជនភៀសខ្លួននិងការដឹកជញ្ជូនមនុស្សផ្នែកទី6ស្ដីពីការដោះលែងអ្នកទោសសង្គ្រាមនិងជនស៊ីវិលផ្នែកទី7ស្ដីពីគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីសម្រាប់កម្ពុជាផ្នែកទី8ស្ដីពីការស្ដារនិងកសាងជាតិខ្មែរឡើងវិញផ្នែកទី9ស្ដីពីខចុងបញ្ចប់ផ្នែកទី2មាត្រាទី14ចែងថាភាគីហត្ថលេខីទាំងអស់ប្តេជ្ញាគោរពនៅលទ្ធផលនៃការបោះឆ្នោតទាំងនេះនៅពេលដែលអង្គការសហប្រជាជាតិទទួលស្គាល់ថាការបោះឆ្នោតនេះសេរីនិងត្រឹមត្រូវការបោះឆ្នោតនេះនៅទីនេះគឺដៅទៅការបោះឆ្នោតក្នុងឆ្នាំ1993ក៏ពិតមែនដែលត្រូវរៀបចំឡើងដោយអ៊ុនតាក់តាមមាត្រា13អបសម្ព័ន្ធ 1D និងអបសម្ព័ន្ធ 3មែនប៉ុន្តែគ្មានបញ្ជាក់ថាអង្គការសហប្រជាជាតិទទួលស្គាល់រាល់ការបោះឆ្នោតរៀបចំដោយរដ្ឋាភិបាលខ្មែរក្នុងលក្ខណៈណាក៏បានក្រោយឆ្នាំ1993នោះទេដូចនេះផ្នែកស្ដីពីការបោះឆ្នោតដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991តាំងពីឆ្នាំ1993មកនៅពេលដែលសភាធម្មនុញ្ញក្លាយជារដ្ឋសភាជាតិហើយដែលកម្ពុជាមានរដ្ឋាភិបាលស្របច្បាប់នោះនៅតែមានសុពលភាពរហូតហើយនៅតែមានអត្ថន័យថាអង្គការសហប្រជាជាតិទទួលស្គាល់តែការបោះឆ្នោតទាំងឡាយណាដែលប្រព្រឹត្តទៅដោយសេរីនិងត្រឹមត្រូវក្នុងអាណត្តិណាក៏ដោយការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះប្រព្រឹត្តទៅដោយមានការលួចសម្លឹកឆ្នោតរបស់ប្រជាពលរដ្ឋដែលពួកគាត់មិនសុខចិត្តទាល់តែសោះគឺគាត់កំពុងតែទាមទាររកយុត្តិធម៌គ្មានឈប់រាល់ថ្ងៃគឺបានន័យថាការបោះឆ្នោតរំលោភសិទ្ធិខុសពីខន្តិប្រជាពលរដ្ឋគឺមិនសេរីគឺមិនត្រឹមត្រូវទេដូច្នេះអង្គការសហប្រជាជាតិត្រូវតែបដិសេធលទ្ធផលនៃការបោះឆ្នោតនេះជាពិសេសរដ្ឋាភិបាលឯកបកបំពានលើស្មារតីពហុបកចែងក្នុងកិច្ចព្រមព្រៀងប៉ារីសតែម្ដងបើអង្គការសហប្រជាជាតិទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតរបស់គូចោបអកីបំឡំ
nung to tour school ra tapi ban aika pa ra bo hun sen ban nei tha ong ka ni leng korup chbab da khluon ban chaing oy protes nia nia knong pipop lok korup hai hai klai chi ong ka ka pia satthi ra bo chun pdaik ka chun rom lop sat rom lop chbab te veng ku ban nei tha ong ka ni leng mien attapol leu protes na tiang oh គឺលែងមានលទ្ធភាពនិងអនុភាពជំរុញឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធបង្ខំលើពួកកាន់អំណាចផ្ដាច់ការទាំងឡាយឲ្យចុះចេញពីអំណាចបានដូចមុនទៀតហើយជាក់ស្ដែងគឺនៅប្រទេសសេរីចំណែកមហាអំណាចសហរដ្ឋអាមេរិកនៃលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាក៏កំពុងតែក្រពុលមុខនឹងបញ្ហាផ្ទៃក្នុងរបស់ខ្លួនព្រោះសភាមិនព្រមអនុម័តគម្រោងថវិកាសម្រាប់សងបំណុលគេ នឹងសង្គមសង្គ្រោះរបស់រដ្ឋាភិបាលនោះមិនចង់បោះដៃមកស្រង់ខ្មែរពីគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរពីជំងឺមហារីកងារបច្ចុប្បន្ននេះទេទំនងជាបណ្ដោយឲ្យចិនវាតអធិពលមួយសេរីនៅក្នុងភូមិភាគអាស៊ីជាពិសេសក្នុងប្រទេសកម្ពុជាហើយថែមទាំងបង្ខំឲ្យមានគណៈបកប្រឆាំងដោះស្រាយបញ្ហាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដោយចរចាចែកអំណាចគ្នាគ្រប់គ្រងសុខទៀតផង ដូច្នេះយើងឃើញថាកម្លាំងដែលអាចជួយសង្គ្រោះខ្មែរហាក់ដូចជាថមថយខ្សោយទៅខ្សោយទៅជាលំដាប់ហើយចំណែកកម្លាំងជៀសសង្កត់កខ្មែរមានរដ្ឋអំណាចហ៊ុនសែនយួននឹងចិនកាន់តែមានសម្ពាធធំឡើងជាលំដាប់ដែរអ្នកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនិងពួកអ្នកគ្រប់គ្រងគណៈបកនេះនៅសង្ឃឹមលើការស្វែងរកការគ្រប់គ្រងមូលហេតុឈ្នះឆ្នោតរបស់ខ្លួន នៅក្រៅប្រទេសរបស់លោកចំរង្ស៊ីប៉ុន្តែជោគជ័យបានប៉ុណ្ណានោះយើងនៅតែរងចាំមើលតទៅទៀតខ្មែរជាអ្នកកាត់ជំងឺមហារីកខ្មែរសង្ឃឹមលើបរទេសឲ្យធ្វើជាគ្រូព្យាបាលជំងឺនេះខណៈដែលគ្រូពេទ្យធំដូចជាសហរដ្ឋអាមេរិកកំពុងតែមានជំងឺផងនេះខ្មែរប្រហែលជាគ្មានវាសនាជាពីជំងឺនេះឡើយព្រោះមេរោគដែលបង្កជំងឺនេះ គឺមានអាយ៉ងយួនហ៊ុនសែននិងចិនមេក្ដោបសេដ្ឋកិច្ចទាំងបីមេក្រមៃនេះឯងខ្មែរទាំងក្នុងទាំងក្រៅស្រុកស្គាល់មេក្រមៃទាំងបីនេះទាំងអស់គ្នាដូច្នេះខ្មែរត្រូវតែនាំគ្នាព្យាបាលជំងឺនេះដោយខ្លួនឯងគឺត្រូវកម្ចាត់មេក្រមៃទាំងនេះម្ដងមួយតាមយុទ្ធសាស្ត្រខុសៗគ្នាឬទាំងបីតែម្ដងតាមយុទ្ធសាស្ត្រតែមួយក្នុងកាលៈទេសៈខុសៗគ្នា មុននឹងអនុវត្តយុទ្ធសាស្ត្រណាមួយឲ្យមានប្រសិទ្ធភាពបានត្រូវតែខ្មែរគ្រប់និន្នាការរួបរួមគ្នាមកនៅក្នុងចង្កោមជាអង្គការជាតិមួយធ្វើបដិវត្តន៍ពិតប្រាកដឈប់រារែករួមចាំទង្វើរបស់គណៈបករួមចាំអន្តរាគមន៍ពីសហគមន៍អន្តរជាតិដែលយើងមិនបោះបង់ទេក៏ប៉ុន្តែនឹងត្រូវយកមកប្រើនៅពេលចាំបាច់បដិវត្តន៍ការជុកចេញដំណើរបានរយៈកាលជិតមួយឆ្នាំហើយ ហើយជឿជាក់ចាប់ពីដំបូងមកម្ល៉េះថាមានតែកម្លាំងប្រជាពលរដ្ឋខ្មែររួមជាមហាសាមគ្គីទាំងក្នុងទាំងក្រៅនេះទេដែលអាចជាកត្តាកំចាត់មេក្រមៃជំងឺមហារីករបស់ខ្មែរបានយើងនៅរួមចាំសាមគ្គីពីខ្មែរគ្រប់និន្នាការហើយក៏មិនទាន់សម្រេចចិត្តចេញដំណើរជាចលនាសមាជិកតិចសម្រាប់ប្រយោជន៍ក្រុមឬប្រយោជន៍បុគ្គលណាម្នាក់ឡើយម្យ៉ាងទៀតយើងសន្និដ្ឋានថា ការដែលអន្តរជាតិគេផ្ដោនយោបាយទៅទទួលស្គាល់រដ្ឋាភិបាលអាយ៉ងនោះគឺដោយសារគេមើលឃើញថាពួកអាយ៉ងទោះបីជាវាអាក្រក់ក្បត់ជាតិជន់ឈ្លីឬឆន្ទៈប្រជាពលរដ្ឋយ៉ាងណាក៏ដោយក៏ពួកវាសាមគ្គីគ្នាការពារអ្វីៗដែលពួកវាបានក្រៀបជញ្ជក់ឈាមប្រជាពលរដ្ឋរហូតមកទល់នឹងថ្ងៃនេះចំណែកខាងអ្នកប្រឆាំងវិញគឺគេមិនឃើញមានការរួបរួមគ្នា ការពីឆន្ទៈត្រឹមត្រូវរបស់ខ្លួនឲ្យមឹងម៉ាត់ទាំងគណៈបកប្រឆាំងសង្គ្រោះជាតិក៏ដូចអ្នកគ្រប់គ្រងក៏ដូចជាប្រជាពលរដ្ឋខ្មែរដែរគឺពុំមានសាមគ្គីចក្រឡែងទេមានតែការធ្វើអ្វីៗស្រេចតែក្រុមស្រេចតែគណៈបៈឬប្រធានគណៈបៈយល់ឃើញមិនត្រឹមតែប៉ុណ្ណោះឡើយគណៈបកប្រឆាំងសង្គ្រោះជាតិបានសម្រួលការងាររបស់បនចៅតាំងពីដើមទីដូចជា ព្រមចូលទៅបោះឆ្នោតប្រថាប់ត្រាឲ្យពួកនេះដែលជាការសង្គ្រោះចោលឲ្យមានលទ្ធភាពគ្រប់បែបយ៉ាងរហូតដល់អាចប្រជុំសភាដោយគ្មានវត្តមានរបស់តំណាងរាស្ត្រគណៈបកប្រឆាំង
nâng bằng cao chia ra thập ba rộng lúc cho bác rốt thăm một mình xa mai phòng. Chùm hiên này dô bái, trớ tam chăn tẹp phá chìa phá rốt, nơi phê na, đại lọ ca ông nói phá lối. Tại mình bàn dốt một thứ ca ảnh vọt, ở tuân phê vi liệt tế nút, nâng cao chìa ca khát bóng dàng thông thềm, thua ở bát bóng sạch đầy tốt chất vì nạng khổng trố, thì bị xác vì phá chìa phá rốt. Đại ác nhân ca nơi này, thông ca chú rùm tiêm tiêu rô ca phạc đô tiệt hòn. Thông khăn nát, thông ca tiêm tiêu phạc đô rô bọc, đại dương cảnh ốc nha trong bàn. Cua rùm lực tha dòng cổ chào. Ca dòng cổ chào. Ca ảo nô cổ đo chào. Ca ca hạ ca tiêu mùi chào. Ca phía dìm pra sma ra đây bằng rùm tiết đòi cho cha tiêu mùi chào. Ca ảo nô lòm tạm chấp bắp đại cháu bằng cờ xâm rạp tại bởi dòi bộ vía. Các bọn tuân ế ria bọt khănông khăn nạ thư mạ hà bạc tạc cầm bởi trang năng cháu. Các to va bởi trang bằng cổ cách, các mình riêng trong xâm nông rương bất đăng phụ đại ca tư tổ là các ốc rạc tạc cầm ổn thả chiếc ai xí xí. Xuất sang tạc chìa ổng phơ xung cổ lông chìa mùi cháu. Bồ cứ chì ca thư xa mạ kì phiếp chìa mùi cháu, tam rộp biếp phần dìa phêl, bằng phán chăng phêl về lìa. Bọn phá chăng sân tu chất phú phô rồi bỏ khám ai khăn ông ca phát đô rồi bỏ phóng. Nâng sách đây ông nọt rồi bỏ ra hạ công ổn thả chiết. Khăn ông ca rung chăm phá đô ca quâm tổ phóng. Đói xa tại ca xoay nhu rộp xa mạ kì phía bảo viên khám ai nhạc sở lãnh lật thị bảo chiết thơ vật đầy. Nơi khăn ông xa rộp cắt đôi nước ra xa rộp. Thưa là đòi khóa ca xa mạc tròn. Khóa sách chạp phiếp. Khóa ca xa rai chú rưu ổng ความโกรธใจจะบ้าหรอในการสวรรค์โลกสามกี่นี้เติบเนี่ยในโยบายขมายแต่ในพลอตเติบสามกี่จะมวยนังเอาไว้ได้กี่ประชังตัววิ่งปูคือสามกี่จะมวยเจ้าได้เกี่ยกับตามันอัตโนญาตเอาเกี่ยรบยุทธิทวารจูนประชีพรสบ้านหรอเลยยังสังเกตขืนช้าเนี่ยในโยบายขมายประชีพรสขมายเนี่ยการนำนายขมาย เนี่ยเปลี่ยนเปลี่ยนขมายเนี่ยกรมตรอกขมายประกอบโดยตถาเพียบโคกโคกคเนียเรียนเรียงคลุนเนี่ยนโยบายขมายจะรับดักบรรทอนนโยบายระบบคลุนตามตถาเพียบเก่าไอ้คือดาวตรอกอำนาจถ้อยตบแต่กูลกาในนโยบายระบบเกี่ยนประกันยกตรึกใส่จีดกระดอยจำนายตถาเพียบระบบมนุษย์พิจารณาขนมนกโก้กู้ใส่เพียบกู้ยติโถกู้โปรเจกต์ถัดไป นั่งบูรณะเพียบตึกใดปุ่นเนี่ยการอำนาจทั่วสกรรมเพียบตามตถาเพียบเรศาอำนาจคือประกรุบมัจจุบายรวมแจ้งมัจจุบายทั้งสาผองดำใบสมรัยโกดาระบอกปุ่กีปุ่นเจ้าเชียนเปลี่ยนปุ่นเนี่ยเชียนเปลี่ยนก็ประกรุบมัจจุบายดำใบบำบัดเสรีเพียบบำบัดยุติทว่าบำบัดปริจิตถัดไปนั่งบำบัดบูรณะเพียบตึกใดในประเทศใดปุ่กีเชียนเปลี่ยนหน่อยได้ ตามจงเวบัดบายในชั้นแต่ระบอกครูนเนี่ยนโยบายขมายบานทั่วอ้อยประชีพรวดออกสังคมอย่างคลั่งพวกเนี่ยนโยบายมันกรบชั้นแต่ระบอกโลกโดยสมและเจ้าสามกีเพียบโปรเวียงโลกหนึ่งปุกวัดเตอร์สอเสียโชมจับยกสามกีเพียบจมวยปุกเจ้าได้เตอร์กำจัดเจนุตเวงลูกเคยดูชนะบอร์เตได้จีเนจจำแต่ความตรอกขมายนุก เกี่ยวกับจับดามดูยุติศาสตร์ระบบเกี่ยบันดาบันทอนได้คือน้องคนนี้ตัวสกอลระดับทับีบาเจ้าต่อเตี้ยพวกเกี่ยวธาบันตุกอัศธานอภิเษกแก่เสียนี่โอ้บันลายง่ายเตี้ยเกี่ยนังบัตรประโยชน์จันแต่เจริญโดยฉะนั้นน้องปะได้บอกนี่ถ้าขมายตรึกยังนาคือยืนเตาแต่จ้องจำเจนิษฐาปัญหาระบบยืงคือยืนเฉียนเปลี่ยนดามใบเสรีเพียบ ดัมเบิลประเจตปไตยดัมเบิลยุติทอดัมเบิลบูรณะเพียบตึกใดยุนแตกขาดเตลแต่เจนปีศกขมายนิสกิโกกาจำบองและขมายเตลอนุลองตามตถาเพียบนี้ดัมเบิลสำหรับโจกใจขมายดังจะบ้านนะถ้ายุนกำปองแต่ทั่วยุนโนปนัยกรรมขนมปฏิระบอกล้วนโดยชนะขมายเตลแต่นอมเพียบบ่มพลานเอาไว้ไว้ได้เฮาถ้ายุนโนปนัยกรรมนี้อ่อยบ้านโดยชก ปราประเอาไว้ได้ที่ผลัดเจนปีสระยุนชบสระบัญชีสระตัวที่ปีระบายุนคือบัญชีระบบบอนอายังยุนสักไงนี่ขมายเตรียมกันตาประกาศบรรทออเธอมหาบัตรกรรมระโคด
ลูกดอกไงแต่เนียนดำนาสลายสลบตามฉันจะระบอกขมายปฏิวัติกาชุกจีจุ่มเฮียนแต่ขมายอาเชียนตรกจกใจปิดประกาศ